20% ទេប៉ុន្តែយើងសល់ស្រូវសម្រាប់ការនាំចេញយើងមានដំឡូងមីយើងមានកៅស៊ូយើងមានម្រេចយើងមានផ្លែស្វាយនិងមានផ្នែកដទៃទៀតដែលស្ថិតក្នុងវិស័យកសិកម្មសម្រាប់ការនាំចេញការនាំចេញរបស់យើងវិស័យឧស្សាហកម្មមានកំណើនរួមចំណែករហូតដល់ 32% ទៅហើយហើយសល់ប្រមាណទៀតគឺវិស័យសេវាកម្មអញ្ចឹងទេបើក្រន់តែធ្វើក្នុងវិស័យកសិកម្មมันអាចធ្វើនៅមានបានទេក្រន់តែមករស់បានក៏ប៉ុន្តែឲ្យធ្វើការឲ្យមានការរីករូលោះคล้ายទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់គឺមិនគ្រប់គ្រាន់ទេมันគ្រប់គ្រាន់ទេចឹងប៉ុន្តែនិយាយយ៉ាងដូចនេះមិនមែនយើងមើលស្រាលក្នុងវិស័យកសិកម្មទេយើងលើកទឹកចិត្តជំរុញការអភិវឌ្ឍវិស័យកសិកម្មនិងដោះស្រាយបញ្ហាកសិកម្មជាបន្តសម្រាប់ប្រជាពលរដ្ឋរបស់យើងហើយមិនមែនគ្រាន់តែកសិកម្មផលិតស្រូវតែមួយមុខទេកសិកម្មដែលផលិតនៅវត្ថុធាតុដើមផ្សេងផ្សេងឬក៏តម្រូវការទីផ្សារទាំងក្នុងស្រុកនិងតម្រូវការទីផ្សារនៅក្រៅប្រទេសនៅក្រៅប្រទេស